គេងាប់ ឯងហ្នឹងហើយ ឯងហ្នឹងស្អីគេឯងហ្នឹងយំរាជអូនអូនវាសិនអញសួរវាសិនជប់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 ពូនឯងមែនអេឈួអូឯងជួយអញកាន់ធំវត្តទេ រឿងប្តីមកពុកបាយគេឯងចាំបាច់អីពួកឯងមកលូកដៃបែបនេះ អញវាឆ្ងល់ចេះ មកអីមិន ប្រពន្ធឯងមែន អើ ហើយក៏ប្រពន្ធពូឯងដេញចាប់ពេញព្រៃដែរ អញបានប្រាប់ពួកឯងហើយថាអញបានបលែងគ្នាទៅអញទៅជ្រុលដៃប៉ះប្រពន្ធអញវាខ្លាំងទៅនាងខឹងបាយគេរត់បែបនេះ អីគេដៃប្រពន្ធបលែងនេះប៉ះដៃឲ្យរត់ អើ ហើយចាំងចដូនចតាឯងបានឯងមកឲ្យប៉ះខ្លួននេះចាំ មិនអីបើសិនជាឯងនៅតែរឹងតែតឹងជាមួយនឹងអញឯងប្រាប់ឲ្យច្បាស់ថា វាថៃ ប្រយ័ត្នមក អាណាគេងាប់ ឯងហ្នឹង ឯងស្អីគេជុំរាជ អើ ឯងនឹងជុំរាជមកយកជីវិតអញ ត្រូវអញគឺជាជំរាបមកយកជីវិតពួកឯងទាំងអស់គ្នានេះ ហើយអញនេះក៏អាចារ្យភ្លុកសម្រាប់សុខមកទៅឯងឯងដែរ និយាយជាមួយអញចេះដាក់ពាក្យដាក់សម្លេងផងវិញ អញមិនដាក់ពាក្យដាក់សម្ដីទេអញខ្លាចឆ្កែស៊ីមាត់អញណា និយាយតមាត់ឲ្យបបាស់ តមាត់នឹងអញពូជចងអូ ប្រាប់ចាំមកចៃទៅឡើយចៃមិនអ្នកគេមករុញនេះ ទីខ្ញុំជួយតា បាទឲ្យ អាហ៊ីងអាហ៊ីងមានឯងធំឯងទៅមានឯងធំ មើលអញសួរឯង ហើយសួរមក ប្រពន្ធអាមួយនោះត្រូវមិនឯង លោកម្ចាស់អញ លោកចាស់ឯងស្រីម្នាក់ហ្នឹងត្រូវមិន ត្រូវអ្នកនាង អ្នកនាង អ្នកនាងអញ អ្នកនាងឯង អឺ ហើយការអាម៉ានឆ្នាំហើយ អូលោកប្រុសអញកាអាពីរឆ្នាំហើយ ពីរឆ្នាំការថ្ងៃប្រមាណកើតប្រមាណរោច កាថ្ងៃ35រោច អូចំណូលចតាពូចែកមាន35រោច អើពូអញមាន35រោច អូពូអាចចាក់បានទៅអាឡាក់ទុំនោះ ពូជេអចឹងពូជេអ មើលអញនិយាយមួយអាតឹងកនោះតិច ម៉េច កុំឲ្យវាប្រឹងពេកគីឡូងាប់បាត់ ម៉េច អញសួរឯង ជួម៉េច ប្រពន្ធលោកប្រុសឯងហ៎ បាទ ប្រពន្ធលោកប្រុសឯងការហ្នឹងតែផឹកស្រាសឲ្យផឹកស្រា ជើផឹកត្រាឆ្នាំអាម៉ាលីត10000នោះ អូផឹកស្រាណា1លីត្រ10000ណា អើ អើថ្ងៃហ្នឹងផឹកមែនហ្នឹងផឹកកំដរបនខ្មោចម៉ែអីហ្នឹង នេះ អូនចាត់ការមែនទេមែននេះអាពួកអត់នេះ